បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជុំនួនខ្ញុំបាទតេតតឹងនឹងព័ត៌មានកីឡាបាទទាត់ជាបន្តទៀតបន្ទាប់ពីជួយក្រុមយ៉ាអេស្ប៉ាញ FC បាសេឡូណាឲ្យលើកពានកូប៉ាដេលរ៉េឆ្នាំ2018រួចមកកីឡាករប្រធានក្រុម FC បាសេឡូណាអេនត្រេអានីស្តាបាននិយាយថាខ្លួននឹងប្រកាសអំពីគម្រោងនាពេលអនាគតនៅសប្តាហ៍នេះ នៅយប់ថ្ងៃទី26ខែមេសាឆ្នាំ2018ក្លឹបយ៉ាអេស្ប៉ាញ FC បាសេឡូណាបានប្រកួតឈ្នះក្លឹបសេវីឡាក្នុងវគ្គផ្ដាច់ព្រាត់ពានរង្វាន់កូប៉ាដេលរ៉េឆ្នាំ2018ដោយលទ្ធផល5-0បន្ទាប់ពីការប្រកួតនេះកីឡាករអេនត្រេអេនីស្តាប្រធានក្រុមជម្រើសជាតិអេស្ប៉ាញនិងប្រធានក្រុម FC បាសេឡូណាផ្ទាល់បានថ្លែងថាវាជាពេលមួយសម្រាប់ ប្រកាសអំពីអនាគតរបស់គាត់នៅសប្តាហ៍នេះគាត់បាននិយាយថានៅសប្តាហ៍នេះខ្ញុំនឹងធ្វើការសម្រេចចិត្តជាសាធារណៈនៅទីនេះមានអារម្មណ៍ជាច្រើនមានភាពរីករាយជាច្រើននិងជាច្រើនឆ្នាំខ្ញុំពិតជារីករាយនឹងផ្ដល់ជូននៅពានរង្វាន់ជើងឯកផ្សេងៗដល់មនុស្សគ្រប់គ្នាអ្នកគាំទ្រទាំងអស់គួរតែបានទទួលវា ខ្ញុំសប្បាយចិត្តដោយផ្ទាល់និងសប្បាយចិត្តជាមួយនឹងមិត្តរួមក្រុមទាំងអស់គ្នាខ្ញុំពិតជាមានមនោសញ្ចេតនាខ្លាំងណាស់ចំពោះការគោរពនិងការស្រឡាញ់ដែលអ្នកគាំទ្រទាំងអស់និងអ្នកទាំងអស់គ្នាបានផ្ដល់ឲ្យខ្ញុំខ្ញុំពិតជាអរគុណណាស់ដោយតែខ្ញុំបាននិយាយហើយខ្ញុំនឹងព្យាយាមភ្ជាប់ពានរង្វាន់នេះជាមួយនឹងពានរង្វាន់ឡាលីកា នៅសប្តាហ៍នេះខ្ញុំនឹងនិយាយអំពីការសម្រេចចិត្តដែលខ្ញុំបានធ្វើជាមនុស្សម្នាក់និងជាអត្តពលិកម្នាក់ចំណង់ចំណុចចិត្តដែលមនុស្សបានបង្ហាញដល់ខ្ញុំគឺមិនអាចកាត់ថ្លៃបានទេកីឡាករអេនីស្តាដែលមានអាយុ 34 ឆ្នាំនៅក្នុងខែឧសភាបានចុះហត្ថលេខាលើកិច្ចសន្យាមួយសម្រាប់ជីវិតនៅរដូវកាលនេះ នៅនៅខេមណតប៉ុន្តែលក្ខខណ្ឌនៃកិច្ចព្រមព្រៀងអនុញ្ញាតឲ្យគាត់ចាក់ចែងពីក្លឹបនៅចុងបញ្ចប់នៃយុទ្ធនាការនីមួយៗប្រសិនបើគាត់យល់ថាវាជាពេលវេលាសម្រាប់ការប្រកួតប្រជែងថ្មីមួយលោកបាតូមីបាននិយាយបន្ទាប់អំពីការប្រកួតថាខ្ញុំដឹងថាអេនីស្តាបានផ្ដល់ជូនប៉ុន្តែ បាសាគឺជាក្លឹបមួយនៃជីវិតរបស់គាត់ហើយគាត់មានកិច្ចសន្យាមួយជីវិតនៅទីនេះយើងមានកីឡាករល្អបំផុតនៅលើពិភពលោកដូចជាកីឡាករលីនីមេស៊ីប៉ុន្តែអេនីស្តាគឺជាពេលវេលាមួយនៅក្នុងប្រវត្តិសាស្ត្រនៃក្លឹបបាសេឡូណានិងបាល់ទាត់គួរបញ្ជាក់ថាការពិប្រាក់ថ្ងៃសៅទីភ្នាក់ងារព័ត៌មានស៊ីនហួររបស់ប្រទេសចិនបានដកស្រង់សម្ដីរបស់អ្នកឧបត្ថម្ភម្នាក់ក្នុងចំណោមអ្នកឧបត្ថម្ភ ឆាងភីងឡៃហ្វិនដែលជាក្លឹបចាប់អារម្មណ៍អេនីស្តាបានថ្លែងថាក្លឹបឆាងភីងឡៃហ្វិនមានស្ថានភាពវិជ្ជមានក្នុងការនាំយកកីឡាករអេនីស្តាទៅកាន់ក្លឹបរបស់ពួកគេគួរបញ្ជាក់ថាមកទល់នឹងពេលនេះក្លឹប FC បាសេឡូណាបានឈ្នះពានរង្វាន់កូប៉ាដេលរ៉េជាលើកទី29ក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបផងដែរ នេះទៅមើលនៅឯប្រទេសអង់គ្លេសវិញក្លឹប Manchester United បានវាយបកយកឈ្នះក្រុម Tottenham Hotspur ដោយលទ្ធផល 2-1 នៅយប់ថ្ងៃទី 21 ខែមេសាឆ្នាំ 2018 នេះដដែលក្រុម Manchester United បានជួបប្រកួតជាមួយនឹងក្រុម Tottenham Hotspur ដើម្បីដណ្ដើមកៅអីវគ្គផ្ដាច់ព្រាត់ពានរង្វាន់ FA Cup ខណៈដែលការប្រកួតចាប់ផ្ដើមបាន 10 នាទីកីឡាករ Dele Alli បើកការនាំមុខមុនមួយគ្រាប់ឲ្យក្រុម Tottenham Hotspur មុនពេលដែលកីឡាករ Paul Pogba អាស៊ីសគ្រាប់បាល់ដ៏ស្អាតឲ្យកីឡាករ Alexis Sanchez តែងបញ្ចូលទីតាមស្មើមួយគ្រាប់នៅវគ្គទី1 ខណៈដែលឈានចូលដល់វគ្គទី2 កីឡាករ Eder Herrera បានទាត់មួយគ្រាប់ទៀតសម្រាប់ក្តីស្រមៃរបស់ Manchester United ឡើងដល់វគ្គផ្ដាច់ព្រាត់ FA Cup ម្ដងទៀតខណៈដែលឆ្នាំទៅគឺក្លឹបមួយនេះបានក្រងជើងឯកពានរង្វាន់មួយនេះដោយយកឈ្នះក្រុម Southampton ដោយលទ្ធផល 3-2 គូបញ្ជាក់ដែរថា
ានរង្វាន់ FA Cup នេះគឺជាក្តីសង្ឃឹមតែមួយគត់របស់ Manchester United នៅរដូវកាលនេះខណៈដែលក្រុមដែលមានរហស្សនាមថាបីសាច់ក្រហមដឹកនាំដោយគ្រូសញ្ជាតិប៉ូទុយហ្គាល់គឺលោក Jose Mourinho បានរបូតពានរង្វាន់ជាច្រើននៅក្នុងរដូវកាលនេះដូចជារបូតពានរង្វាន់ English Premier League កាលពីប៉ុន្មានសប្តាហ៍មុនដោយចាញ់ក្រុម West Bromwich 1-0និងរបូត Champions League នៅត្រឹមវគ្គ16ក្រុមចុងក្រោយដោយចាញ់ក្រុម Sevilla នៅក្នុងទឹកដីខ្លួនឯង2-1